ប្រទេសប៉ាគីស្ថានជាមួយឥណ្ឌាបានឈានទៅដល់ការផ្ទុះអាវុធហើយហើយដើម្បីដឹងច្បាស់អំពីបញ្ហារវាងប្រទេសទាំងពីរហ្នឹងយើងគួរតែដឹងអំពីសាវតារវាងចំនួនឥណ្ឌាជាមួយនឹងប៉ាគីស្ថានជាមុនសិនតាមពិតទៅឥណ្ឌានិងប៉ាគីស្ថាននេះគឺប្រៀបបានដូចជាបងប្អូនជាប់សាច់គ្នាអញ្ចឹងតែស្ទើរពុះបែកជាពីរក្រៅប្រទេសអង់គ្លេសចាក់ចែងជាប្រទេសអាណានិគមនិយាយឲ្យសួរស្ដាប់ការពុះចែកនេះផ្អែកដោយកត្តាសាសនាដោយហិណ្ឌូទៅពុះចែកជាប្រទេសឥណ្ឌាហើយសាសនាមូស្លីមទៅពុះបែកជាប្រទេសប៉ាគីស្ថានក្រោយពីបែកផ្ទះនៅឆ្នាំ1947ឥណ្ឌានិងប៉ាគីស្ថានចេះតែមានចំនួនជាមួយគ្នាជារឿយៗចាប់ពីឆ្នាំ1947នឹងមកជុំវិញតំបន់កាಶ್មៀរបើយើង zoom មើលបញ្ហាកាಶ್មៀរគឺក្រោយពេលដែលពុះចែកប្រទេសជាពីរកាಶ್មៀរអាចជ្រើសរើសចូលជាប្រទេសឥណ្ឌាក៏បានឬក៏ប្រទេសប៉ាគីស្ថានក៏បានក៏ប៉ុន្តែដំបូងកាಶ್មៀរចង់បានឯករាជ្យតែបន្ទាប់ពីប៉ាគីស្ថានចេះតែចង់លេបតំបន់កាಶ್មៀរនេះក៏កាಶ್មៀរសម្រេចចូលជាមួយឥណ្ឌាដើម្បីប្រឆាំងជាមួយនឹងប៉ាគីស្ថានហើយនេះគឺជាកត្តាដែលធ្វើឲ្យឥណ្ឌានិងប៉ាគីស្ថានផ្ទុះសង្គ្រាមលើកដំបូងចាប់ពីឆ្នាំ1947ហើយចប់ទៅវិញនៅឆ្នាំ1948នៅពេលចប់គឺគេបង្កើតបាន LOC ឬក៏ Line of Control ដែលម្ខាងនៃតំបន់កាಶ್មៀរគ្រប់គ្រងដោយឥណ្ឌាហើយម្ខាងនៃតំបន់កាಶ್មៀរមួយទៀតគ្រប់គ្រងដោយប៉ាគីស្ថានកន្លងមកឥណ្ឌានិងប៉ាគីស្ថានចេះតែមានការវាយគ្នាតិចតួចចឹងដែរស្លាប់មនុស្សនិងរបួសអញ្ចឹងទៅតែបើគិតពីសង្គ្រាមខ្នាតធំតែម្ដងគឺមានតែ3លើកទេលើកទី1គឺឆ្នាំ1947ទៅឆ្នាំ1948លើកទី2នៅឆ្នាំ1965ដែលផ្ដើមចេញពីប៉ាគីស្ថានទៅវាយលុកតំបន់កាಶ್មៀរនៅឯប៉ែកឥណ្ឌាហើយលើកទី3វិញនៅឆ្នាំ1971នៅពេលដែលផ្នែកមួយរបស់ប៉ាគីស្ថានចង់បំបែកខ្លួនទៅជាបង់ក្លាដេសដោយសារតែខ្លួននឹងចេះតែរងសម្ពាធពីប៉ាគីស្ថានខាងលិចចំណុចណាការប៉ះទង្គិចគ្នារវាងប៉ាគីស្ថាននិងឥណ្ឌាមិនត្រឹមតែរឿងទឹកដីទេតែវាក៏ជាការយកអត្តសញ្ញាណមោទនភាពជាតិនិងផលប្រយោជន៍យុទ្ធសាស្ត្របើយើង zoom ចេញពីទិដ្ឋភាពសង្គ្រាមនៅសល់ទិដ្ឋភាពមួយទៀតដែលគួរចាប់អារម្មណ៍មែនទែននោះគឺការទូតទឹកឬក៏ water diplomacy ប្រភពទឹកគឺជាសន្លឹកបៀដ៏សំខាន់សម្រាប់ប៉ាគីស្ថានក៏ប៉ុន្តែសន្លឹកបៀមួយសន្លឹកនេះកំពុងតែស្ថិតនៅឯដៃឥណ្ឌាឯណោះកសិកម្មរបស់ប៉ាគីស្ថានលើសពី 80% និង 1/3 នៃ hydro power generation គឺពឹងផ្អែកលើ Indus Basin ដែលឥណ្ឌាជាអ្នកគ្រប់គ្រងព្រោះឥណ្ឌាស្ថិតនៅពីលើហើយរាល់ពេលដែលមានបញ្ហាជាមួយគ្នាដែលជារឿយៗពាក់ព័ន្ធជាមួយនឹងតំបន់កាಶ್មៀរហ្នឹងគឺឥណ្ឌាចេះតែគម្រាមបិទប្រភពទឹកហើយប្រហែលថ្ងៃនេះឥណ្ឌាបានផ្អាកសន្ធិសញ្ញាដែលចុះកិច្ចព្រមព្រៀងនៅឆ្នាំ1960យ៉ាងណាមិញបើយោងតាម The Economist ឥណ្ឌាពិបាកនៅក្នុងការបិទទយោទឹកមិនឲ្យហូរទៅប៉ាគីស្ថានណាដោយសារតែឥណ្ឌាខ្វះទំនប់ទឹកហើយខាងប៉ាគីស្ថានក៏បាននិយាយថាការបិទកុំឲ្យទឹកហូរទៅប៉ាគីស្ថានគឺជាទង្វើឬក៏សកម្មភាពរបស់សង្គ្រាមហើយបើយើងក៏លេចទៅមើលស្ថានភាពឥឡូវហ្នឹងប្រទេសទាំងពីរកំពុងតែកក្រឹបថ្មិញដាក់គ្នាគឺដោយសារតែការពីជាង2សប្តាហ៍មុនគឺមានអំពើភេរវកម្មដែលកើតឡើងនៅឯតំបន់កាಶ್មៀរក៏ប៉ុន្តែគ្រប់គ្រងនៅឯប៉ែកឥណ្ឌាដែលសម្លាប់ភ្ញៀវទេសចរនិងជនជាតិឥណ្ឌានឹង26នាក់ខាងឥណ្ឌាបានចាប់ប៉ាគីស្ថានថាជាអ្នកបង្កហេតុនេះឡើងដោយសារតែឥណ្ឌាបានដឹងថាអ្នកធ្វើសកម្មភាពភេរវកម្មនេះគឺជាជនជាតិប៉ាគីស្ថានតែខាងប៉ាគីស្ថានបានប្រកែកហើយទទូចឲ្យអន្តរជាតិមកអន្តរាគមន៍ជាពិសេសសហរដ្ឋអាមេរិកមុននឹងមានការវាយប្រហារនៅថ្ងៃទី7ឧសភានឹងប៉ាគីស្ថានបានស្រែកក្តាញ់ក្រាញថាឥណ្ឌាកំពុងតែរៀបចំផែនការមកវាយគាត់ហើយតែបើមែនតែនទៅប៉ាគីស្ថានអាចប្រើលេស preemptive strike ឬវាយលុកមុនដើម្បីការពារខ្លួនមុនគេមកវាយប្រទេសខ្លួនឯងតែដូចបានដឹងចឹងប្រទេសទាំងពីរសុទ្ធតែមានអាវុធនុយក្លេអ៊ែរអញ្ចឹងបើស្ថានភាពមិនបង្ខំពេកទេប៉ាគីស្ថានមិនលើកកំភ្លើងមកបាញ់មុនឡើយស្ថានភាពបង្ខំនេះគឺខ្ញុំសំដៅទៅដល់ស្ថានភាពដែលឥណ្ឌារុញឲ្យប៉ាគីស្ថានដល់ផ្លូវតល់ឬក៏ស្ថានភាពមួយទៀតគឺគ្មានប្រទេសធំៗណាឬក៏ស្ថាប័នអន្តរជាតិមួយណាមកឈឺឆ្អាលជាមួយនឹងប៉ាគីស្ថានអ្វីដែលជាចំណុចសំខាន់មែនទែនគឺការពីចំនួននៅឆ្នាំ2019អាមេរិកជាអ្នកសម្របសម្រួលតែបច្ចុប្បន្នវិញអ្នកជំនាញរបស់ The Economist មើលឃើញថា Donald Trump ប្រហែលជាមិនខ្វាយខ្វល់អំពីសន្ធិសញ្ញាអីនឹងទេហើយមកវិញទៀតទំនាក់ទំនងរវាងឥណ្ឌានិងអាមេរិកចេះតែគិតជាស្និទ្ធខណៈដែលប៉ាគីស្ថានគិតឆ្ងាយពីយុទ្ធសាស្ត្ររបស់អាមេរិកជាពិសេសនៅឆ្នាំ2021ក្រោយអាមេរិកដកទ័ពចេញពីអាហ្វហ្គានីស្ថានតែចិនហាក់ដូចជាជិតស្និទ្ធជាមួយនឹងប៉ាគីស្ថានហើយក៏មានលទ្ធភាពជាខ្នងបង្អែកមួយរបស់ប៉ាគីស្ថានដែរសន្លឹកបៀមួយដែលចិនជួយប៉ាគីស្ថានបាននោះគឺចិនធ្វើទំនប់ទឹកយ៉ាឡុងសោប៉ូដែលអាចគៀបចរន្តទឹកទៅឥណ្ឌាបើសិនជាឥណ្ឌាប្រើយុទ្ធសាស្ត្រការទូតទឹកទៅលើប៉ាគីស្ថានចិនក៏អាចដើរតួនាទីសំខាន់នៅក្នុងការសម្របសម្រួលស្ថានភាពនេះដែរព្រោះកុំភ្លេចថាចិនជាប់របងជាមួយនឹងប្រទេសទាំងពីរហើយបើសិនជាផ្ទុះសង្គ្រាមដែលឈានទៅដល់ការប្រើប្រាស់អាវុធនុយក្លេអ៊ែរគឺចិនអាចប្រឈមឆេះផ្ទះខ្លួនឯងសរុបមកកាಶ್មៀរនេះគឺសំខាន់ខ្លាំងណាស់លើសពីទឹកដីទៅទៀតវិវាទនេះពាក់ព័ន្ធនឹងបញ្ហាវត្តសាស្ត្រ
ការគ្រប់គ្រងទឹកដើម្បីជំនះទេសបញ្ហាបនបទលកតាលីកផ្ទុះអាវុធនុយក្លេអ៊ែរទន្ទឹមនេះកាស្មៀរក៏ជាភូមិសាស្ត្រនយោបាយសំខាន់ផងដែរដែលអាមេរិកនិងចិនយកចិត្តទុកដាក់ជាពិសេសប្រទេសយុទ្ធសាស្ត្រសម្រាប់ប្រទេសទាំងពីរនេះផ្លូវឆ្ពោះទៅរកដំណោះស្រាយសម្រាប់តំបន់កាស្មៀរនេះមើលទៅវាគ្មានត្រើយនោះទេក៏ប៉ុន្តែយើងមិនគួរឲ្យណាបញ្ចប់វិបត្តិនេះដោយប្រើអាវុធទេមានតែការទូទេគឺជាវិធីសាស្ត្រដ៏ល្អបំផុតព្រោះទៅចាំថានៅពេលដែលផ្ទុះអាវុធនុយក្លេអ៊ែរចង់ឬមិនចង់មិនត្រឹមតែជាបញ្ហារវាងប្រទេសនិងប្រទេសទេប៉ុន្តែវាគឺជាបញ្ហារបស់សកលលោកទាំងមូល